បងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអង្គនេះក្រោយមានករាជគុណហាងខ្លួនលក់អយអ្នកអភិជនស្រាប់តែគីមលីសាចេញមុខឆ្លើយតបទៅវិញបែបនេះថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវរបស់តារាសម្ដែងអ្នកនាងគីមលីសាមិនមែនមានមុខចំនួនតែមួយនោះទេដែលអ្នកនាងបើកហាងលក់ម្ជូរនេះនោះសូមប្រិយមិត្តតាមដានទាំងអង្គនេះជាមួយនឹងអន្តរបតកម្មវិធីនេះខ្ញុំដើម្បីទទួលបានពរមីនេះកាន់តែលំអរពីអ្នកនាងស៊ូវីសាដែលត្រូវបានមហាជនរិះគន់ថា ហាងមជូររបស់អ្នកនាងគឺលក់សម្រាប់គ្រួសារអភិជនសូមប្រចាំមិត្តចុច Subscribe នឹង Like ជាការពិតណាដោយដែលប្រចាំមិត្តបានជ្រាបហើយថាអតីតតារាសម្ដែងនឹងជាវិធីករណីដ៏ចាល្បីល្បាញគឺអ្នកនាង Kim Lisa ដែលក្រោយពីរៀបការជាមួយនឹងស្វាមីនាងមានការសម្មីញឹកយ៉ាងខ្លាំងលឿនចំនួនរបស់នាងជាច្រើនក្នុងនោះមានចំនួនហាងលក់មជូររបស់នាងដែលមានឈ្មោះថា Kim Lisa មជូរកលុកឆ្ងាញ់ឆ្ងាញ់ បានទទួលបានការគាំទ្រមិនធម្មតាឡើយពីសํานាក់មហាជនដែលបានធ្លាប់ចូលរួមនឹងការគ្រប់ត្រួតរបស់អ្នកនាងជាស្ដែងកាលពេលកន្លងទៅនេះក៏ប៉ុន្តែមានការគ្រប់ត្រួតយ៉ាងខ្លាំងពីសํานាក់មហាជនហើយនោះស្រាប់ពេលមានអ្នករិះគុណហាងរបស់អ្នកនាងថាហាងរបស់អ្នកនាងតម្រូវឲ្យតែនៃអភិជនទេស្រាប់តែពេលនោះអ្នកនាងគីមលីសាចេញមុខឆ្លើយតបទៅវិញបែបចាស់ដៃថារូបនាងមិនដែលគិតបែបនឹងឡើយ ប្រោះនាងមិនដែលគិតថានាងជាអភិជនអ្វីឡើយត្រឹមជាសិល្បករម្នាក់សាមញ្ញប៉ុណ្ណោះឃើញមួយហើយមួយទៀតគ្រប់អតិថិជនទាំងអស់មិនថាជិះម៉ូតូជិះឡានឬជិះអអ្វីមកទិញទេគឺតាំងតើមានការស្វាគមន៍ជានិចពីបុគ្គលិកដូចជាការនិយាយសួស្ដីបងឬជម្រាបសួរបងជានិចតោះបៃជាទិញអស់ត្រឹមតែ1000 2000រៀល3000រៀលក៏លុយឲ្យគេ ញ៉ាំដូចតែគ្នាដែរជាពិសេសចំពោះអំបលពីខាងរបស់នាងខ្ញុំវិញគឺมันមានប្រើសារធាតុគីមីអ្វីឡើយម្យ៉ាងទៀតចំពោះហាងរបស់នាងខ្ញុំមានតែដំឡើងថ្លៃដោយហាងដ៏តេឡើយពលគឺថ្លៃលក់ធម្មតាជា standard ដែរហើយអំពិលចាអំបលពីហាងនាងខ្ញុំតែងតែឆ្នៃដោយឲ្យប្លែកនិងឆ្ងាញ់ខុសពីហាងផ្សេងផ្សេងផងដែរ អ្នកនាងគឹមលីសាបានបញ្ជាក់ច្បាស់ច្បាស់សម្រាប់អ្នកដែលរិះគន់តាហាងរបស់នាងលក់សម្រាប់តែគ្រួសារអភិជននោះគឺខុសហើយនាងមិនបានកំណត់ម្លៃនៅទីទោះបីជាអ្នកជិះកង់មកទីញដើរមកទីញជិះម៉ូតូមកទីញឬជិះឡានមកទីញចង់ទីញត្រឹមតែ1000 2000 3000រៀលក៏នាងពិតខ្ចប់លក់ឲ្យធម្មតាជាពិសេសអ្នកចូលមកទីញមិនថាស្ថានភាពដូចបែបណាឬក៏អ្នកមានអ្នកក្រអីទេបុគ្គលិករបស់ហាងអ្នកនាងតែងតែលើកដៃមករៀបសួរ ពួកគាត់ជានិតនិងស៊ូគាត់ជានិតមិនមែនរឹសអាំងមានឬក្រអភិជនឬក៏មិនអភិជននោះឡើយនេះគឺជាការបកស្រាយរបស់អ្នកនាងស៊ូវិសាហើយអ្នកនាងស៊ូវិសាបានបញ្ជាក់ច្បាស់ច្បាស់ចងឡាយថាការលក់ម្ជូរនេះមិនមែនយកមកធ្វើជាមានบ้านអ្វីទាំងអស់អ្នកនាងមានบ้านអ្នកនាងសងផ្ទះអ្នកនាងទិញឡានគឺមិនមែនบ้านមកពីការចំណេញលក់ម្ជូរនេះឡើយគឺនេះគឺជាមុខរបរមួយដែលនាងស្រឡាញ់ ប៉ុន្តែការចំណែងគឺវាតិចតួចទេសម្រាប់មុខចាមជូរនេះដូចនេះទិញតម្លៃ1000 2000 3000បានឡើងមួយថងមួយថងហើយកុំថានាងជាអ្នកលក់មជូរអភិជនឫសគឺលក់ធម្មតាមិនមែនជាអភិជនអ្វីទេគឺជាអ្នកលក់បែបសាមញ្ញសាមញ្ញគ្រាន់តែនាងមានហាងតែប៉ុណ្ណោះចែកអត្តបត្របរិមាណមួយនេះគឺមានតែប៉ុណ្ណឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា